ថ្ងៃនេះនាំបងប្អូនមកលេងចាហើយទស្សនានៅទីក្រុងតូក្យូបងប្អូននៅទីក្រុងតូក្យូនៃប្រទេសជប៉ុនដែលទំនើបនេះក៏មានស៊ីក្លូដូចយើងដែរជាតិឱកាសចាកូនកូនសម្រាប់ពីការសិក្សាហើយប៉ាប៉ាក៏អត់បានទៅធ្វើការដែរអញ្ចឹងក៏នាំកូនកូនមកលេងនៅទីក្រុងតូក្យូដែលហៅថាអាសាគុសៈនៅតូក្យូបងប្អូនយើងភាគច្រើនដែលមកដើរលេងចាទស្សនានៅប្រទេសជប៉ុនប្រកាសជាបានមកហើយចាទាំងមកធួទាំងមកធម្មតាមកខ្លួនឯងហ្នឹងគឺគាត់ប្រកាសជាបានមកនេះគឺខ្ញុំធ្វើដំណើរមុនទៅដល់អាសាគុសៈបងប្អូនចាគឺថាឆ្លងថ្នល់ចានៅកណ្ដាលទីក្រុងតូក្យូគេនឹងគូស្អាតមែនតែនតែម្ដងហើយជនជាតិសាសគ្រប់សាសទាំងអស់បងប្អូនអើយចាចម្រុះហើយមានរបៀបរៀបរយមែនតែនហើយគូស្រស់ស្អាតខ្លាំងមែនតែនតែម្ដងទីក្រុងគេណាមានរបៀបរៀបរយបងប្អូនចាទោះបីជាដើរឆ្លងថ្នល់ចាដល់ភ្លើងស្តុបយើងហើយចុចទូរស័ព្ទចុចអីហ្នឹងក៏បានដែរចាហើយនេះគឺយើងមកដល់ចិត្តអាសក្សៈហើយឆ្លងតាមផ្លូវទៀតគឺទៅដល់ហើយបងប្អូនហើយនៅពេលដែលបងប្អូនចាបានមកដល់អាសក្សៈនេះបងប្អូនអ្នកដែលអៀនខ្លាំងអ្នកដែលកំណាញ់មិនចង់គេថតរូបមិនបាច់មកទេបងប្អូនចាគឺមកដល់ទីនេះទោះបីមិនចូលចិត្តថតរូបដូចប្តីខ្ញុំអីអញ្ចឹងណាវីដេអូវាអីគឺគាត់កម្រចូលហើយបងប្អូនចាពេលដើរធ្វើដំណើរកំសាន្តណាអញ្ចឹងបងប្អូនពេលមកដល់ហ្នឹងខ្ញុំចង់ប្រាប់បងប្អូនឲ្យដឹងថាគឺគេលែងកំណាញ់ហើយគឺថាថតតាមចិត្តតែម្ដងបងប្អូនទាំងគេទាំងខ្ញុំហើយនេះគឺគេស្លៀកពាក់តាមរបៀបបែបបុរាណជប៉ុនអញ្ចឹងទៅចាចាប់ពីអាយុ21ឡើងទៅហ្នឹងចាគឺថ្ងៃបុណ្យគេចាគឺថាគឺគេអត់កណាញ់ទេបងប្អូនចាហើយមុននឹងដើរកំសាន្តផងដែរហ្នឹងគឺថានាំកូនកូនមកញ៉ាំអាហារចាញ៉ាំអាហារហើយបានយើងមានកម្លាំងដើរតទៅទៀតណាតែសម្រាប់អាហារនៅហាងចិត្តអឺអាសកសៈនេះគឺហាងធម្មតាបងប្អូនប៉ុន្តែរសជាតិវាឆ្ងាញ់ហើយតម្លៃវាក៏ថ្លៃគួរសមគ្រាន់បើដែរអញ្ចឹងប្រពៃណីជប៉ុនបងប្អូននៅពេលដែលដើរបែបហ្នឹងគឺគេអត់ដាក់បាយប្រអប់ដាក់អីទៅញ៉ាំទេគឺគេចំណាយទាំងពេលវេលាចំណាយទាំងថវិកាដើម្បីចាញ៉ាំអាហារដែលឆ្ងាញ់នៅចិត្តតំបន់ទេសចរនឹងតែម្ដងចាពេលញ៉ាំអាហាររួចរាល់ហើយគឺនាំកូនកូនមកលេងចាដើរកំសាន្តនៅកន្លែងមុខវត្តបងប្អូនកន្លែងហ្នឹងគឺមានកន្លែងបួងសួងកន្លែងទីសក្ការៈស័ក្តិសិទ្ធិចាគឺនេះឃើញទេផ្លូវចូលទៅហ្នឹងគឺមានដោតផ្កាសពនិមិត្តសងខាងហើយគេកំពុងតែជួសជុលធ្វើថែមទៀតហើយអញ្ចឹងនៅពេលឆ្លងឆ្នាំនេះប្រហែលជាកាន់តែស្អាតថែមទៀតបងប្អូនចាគឺខ្ញុំចូលចិត្តមែនតើទៅសាក់សាទៅតូក្យូគឺខ្ញុំអត់ដែលជឿនណាយបងប្អូនចាតទៅគឺចង់ទៅទៀតតែម្ដងនោះគឺ Sky Tree បងប្អូនខ្ញុំប្រអល់មិញហ្នឹងចាហើយនេះគឺកន្លែងចូលទៅបួងសួងមុននឹងខ្ញុំមានកូនគឺខ្ញុំធ្លាប់មកប្រទេសជប៉ុនណាបងប្អូនខ្ញុំបានចូលមកខ្ញុំបោះកាក់នៅនឹងហើយខ្ញុំបានបួងសួងថាសូមឲ្យខ្ញុំមានកូនកូនប្រកបដោយធម៌មិនថាកូនប្រុសក្តីកូនស្រីក្តីហើយសូមឲ្យកូនខ្ញុំមានអវយវៈគ្រប់គ្រាន់អញ្ចឹងណាចាយើងមានអបិយជំនឿយើងដែរចាគឺថាជនជាតិជប៉ុនក៏គេមានអបិយជំនឿជនជាតិខ្មែរក៏មានអបិយជំនឿជនជាតិកូរ៉េដែលមកទីនេះជនជាតិបរទេសដែលមកទីនេះគឺសុទ្ធសឹងតែមកបន់ស្រន់ហើយផ្សងចាគឺគ្រប់គ្នាតែម្ដងហើយសំខាន់នេះពេលមកដល់បងប្អូននេះគឺត្រូវតែថតនេះថតពងហ្នឹងបងប្អូនចាអសអសគឺស័កនឹងឯងចាគឺថាស្អាតអស្ចារ្យមែនតែនតែម្ដងបងប្អូនចាគ្រប់គ្នាដែលមកប្រទេសជប៉ុនភាគច្រើនចាគឺគាត់មកលេងនៅតំបន់ទេសចរនេះហើយគឺមនុស្សច្រើនណាស់បងប្អូនអើយខ្ញុំចូលទៅបន់ស្រន់នឹងគឺចូលអត់ចុះទេបងប្អូនគឺមនុស្សច្រើនមែនតែនតែម្ដងហើយព្រះវិហារគេគឺស្អាតខ្លាំងណាស់បងប្អូនចាហើយខ្ញុំចូលនេះនៅលើក្បាលខ្ញុំនេះគឺឃើញអឺគេហៅថា Sky Tree បងប្អូនចាគឺឡើងទៅលើហ្នឹងក៏ឃើញអស្ចារ្យដែរវីដេអូគឺវែងមែនតើតែខ្ញុំអត់បានដាក់អស់ទេចាចាំវគ្គក្រោយខ្ញុំដាក់នៅខាង Tokyo Sky Tree ចាគឺស្អាតខ្លាំងមែនតែនតែម្ដងហើយនេះទេសភាពបងប្អូនចាគឺនាំគ្នាមកជាវវត្ថុស័ក្តិសិទ្ធិសម្រាប់គ្រួសារខ្ញុំបងប្អូនជាវត្ថុស័ក្តិសិទ្ធិគឺអត់យកការរកលុយបានឬយកអ្វីទេចាលុយច្រើនលុយអីអត់ទេគឺពួកខ្ញុំសំដៅតំណាងគ្រួសាររីករាយគឺពួកខ្ញុំទិញតែបែបហ្នឹងទេបងប្អូនជារៀងរាល់ឆ្នាំឲ្យតែដាច់ឆ្នាំឲ្យតែបានទៅកន្លែងលក់វត្ថុស័ក្តិសិទ្ធិបានលក់កន្លែងវត្ថុអនុស្សាវរីយ៍គឺខ្ញុំជាវនេះបងប្អូនដូចខ្ញុំចោលប្រាប់បងប្អូនអញ្ចឹងគឺខ្ញុំទិញតែវត្ថុដែលនាំសំណាងដល់គ្រួសារគឺសុភមង្គលនៃគ្រួសារចាតែមានសុភមង្គលបងប្អូនលុយមកតាមក្រោយឯងមានចេះមានកម្លាំងចិត្តរកលុយចាគឺថាចេះតែជំរុញណាបងប្អូនចាទាំងគេទាំងខ្ញុំហើយក្នុងវីដេអូនឹងដែរគឺខ្ញុំគ្រាន់តែចង់បញ្ជាក់បងប្អូនថាតំបន់ទេសចរនោះគឺមនុស្សច្រើនហើយមកលេងនៅទីនេះគឺអត់កំណាញ់ទេបងប្អូនចាគឺថតព្រមគ្នាតែម្ដងចាអ្នកដែលអត់ចូលចិត្តថតរូបក៏ត្រូវតែថតរូបដែរហើយនេះគឺរូបសំណាក់ចារូបសំណាក់នេះមុនមុននឹងខ្ញុំបានជំរាបជូនម្ដងហើយមុននឹងមានកូនគឺខ្ញុំសុំជាមួយប៉ាក្មេកខ្ញុំជាមួយម៉ាក់ក្មេកខ្ញុំគឺសុំជុំគ្នាតែម្ដងសុំឲ្យខ្ញុំមានកូនកូនមកស្រស់ស្អាតឆ្លាតចាកូនល្អប្រកបដោយធម៌អញ្ចឹងណាចាអញ្ចឹងក្នុងវីដេអូនេះក៏អត់មានអីដែរបងប្អូនចាគឺគ្រាន់តែចង់ជំរាបពីប្រពៃណីការហូបចុកចាហើយដំណើរកំសាន្តនៅតូក្យូនេះមានអីខ្លះតែប៉ុណ្្នឹងទេអញ្ចឹងក៏អរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ហើយនឹងចុចជួយចុច like ចុច share ទៀតអរគុណ។